ដើម្បីទទួលបានព័ត៌មានថ្មីសូមចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹង សូមអរគុណជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូបចិន្តាសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះសាររដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមហាសេដ្ឋីរុស្ស៊ីជុំវិញសកម្មភាពកុសក្លឿននៅជុំវិញពិភពលោកនាយខុទ្ទកាល័យសេតវិមានលោក John Kelly ស្នើឲ្យលោកត្រាំបណ្ដេញលោក Scott Pruitt ចេញពីតំណែងសាររដ្ឋអាមេរិកនិងចិនបង្កើនវោហារសាស្ត្រសង្គ្រាមពាណិជ្ជកម្មដាក់គ្នាទៅវិញទៅមកនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីការងាកមកកាន់សាសនាគ្រីស្ទរបស់អ្នកស្រីអឹមចែមអាចជាការជំរុញសម្រាប់អតីតខ្មែរក្រហមដទៃទៀតនិងសេចក្តីរាយការណ៍មួយទៀតអំពីប្រទេសវៀតណាមមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងអូស្ត្រាលីដើម្បីទប់ទល់ជាមួយនឹងចិនលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រៅព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូបចិន្តាចាសសូមអញ្ជើញអ្នកស្រីបចិន្តាអរគុណលក្ខណាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonរដ្ឋបាលរបស់លោកត្រាំកាលពីថ្ងៃសុក្របានប្រកាសដាក់ទណ្ឌកម្មប្រឆាំងនឹងជនជាតិរុស្ស៊ីនិងក្រុមហ៊ុនសរុបចំនួន38ដែលជាផ្នែកមួយនៃអ្វីដែលមន្ត្រីរដ្ឋបាលជាន់ខ្ពស់បានស្នើឡើងធ្វើជាសេចក្តីព្រាងច្បាប់ជាការឆ្លើយតបទៅនឹងសកម្មភាពកុសក្លឿនដែលរុស្ស៊ីបានធ្វើជារឿយៗនៅជុំវិញពិភពលោកទណ្ឌកម្មនេះនឹងដាក់លើមហាសេដ្ឋីរុស្ស៊ីដែលមានជាប់ពាក់ព័ន្ធនឹងរឿងនយោបាយចំនួន7នាក់រួមទាំងលោកអូឡេកដេរីប៉ាស្កាដែលជាមហាសេដ្ឋីរុស្ស៊ីមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin និងក្រុមហ៊ុនចំនួន12ទៀតដែលជាកម្មសិទ្ធិរបស់ពួកមហាសេដ្ឋីទាំងនេះមន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលរុស្ស៊ីចំនួន17នាក់ព្រមទាំងក្រុមហ៊ុនលូអាវុធដែលគ្រប់គ្រងដោយរដ្ឋរុស្ស៊ីនិងស្ថិតនៅក្នុងសំណាក់ដាក់ទណ្ឌកម្មនេះដែរមន្ត្រីសាររដ្ឋអាមេរិកនិយាយថាការដាក់ទណ្ឌកម្មទាំងនេះមិនមែនជាការឆ្លើយតបទៅនឹងទង្វើឬបញ្ហាជាក់លាក់ណាមួយនោះទេប៉ុន្តែមានបំណងប្រឆាំងនឹងរាល់ទង្វើកុសក្លឿនរបស់រុស្ស៊ីដែលបានធ្វើនិងកំពុងតែកើនឡើងនៅជុំវិញពិភពលោកថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមន្ត្រីសហរដ្ឋអាមេរិកបានលើកឡើងពីសកម្មភាពរបស់រុស្ស៊ីជាច្រើនដូចជាការគ្រប់គ្រងនៅក្នុងតំបន់គ្រីមៀការបង្កអស្ថិរភាពនៅតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែនការគ្រប់គ្រងរដ្ឋាភិបាលសេរីដែលគ្រប់គ្រងដោយលោកបាសាអាឡាសាតការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតនិងការបន្តវាយប្រហារធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យរបស់ប្រទេសលោកខាងលិចជាដើមនាយខុទ្ទកាល័យសេតវិមានលោក John Kelly កាលពីសប្តាហ៍មុនបានស្នើប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ឲ្យបណ្ដេញលោក Scott Pruitt ប្រធានទីភ្នាក់ងារការពារបរិស្ថានសហរដ្ឋអាមេរិកហៅកាត់ថា EPA នេះបើយោងតាមមន្ត្រីសេតវិមានបានប្រាប់សារព័ត៌មាន Wall Street កាលពីថ្ងៃសុក្រម្សិលមិញលោក Kelly បានស្នើឲ្យបណ្ដេញលោក Pruitt ចេញពីតំណែងម្ដងហើយម្ដងទៀតបន្ទាប់ពីមានភាពចម្រូងចម្រាសនាពេលថ្មីៗនេះអំពីការចំណាយលើកម្រិតនិងពីរបៀបគ្រប់គ្រងរបស់លោក Pruitt មន្ត្រីសេដ្ឋវិមានបាននិយាយថាទោះជាយ៉ាងណាក៏លោក Trump នៅមិនទាន់រៀបចំបណ្ដេញលោកចេញនៅឡើយទេដោយសារតែលោកប្រធានាធិបតីពេញចិត្តនឹងការរឹតបន្តឹងនៅក្នុងការងាររបស់លោកហើយលោកគឺជាអ្នកគ្រប់គ្រងគោលនយោបាយរបស់លោក Trumpលោកត្រាំបានបង្ហោះសារនៅក្នុងប្រព័ន្ធ Twitter ថាលោក Pruitt បំពេញការងារបានយ៉ាងល្អប៉ុន្តែលោកនឹងពិនិត្យមើលពីទំហំនៃភាពចម្រូងចម្រាសដែលប្រឆាំងនឹងរូបលោកយោងតាមសេតវិមានកាលពីដើមសប្តាហ៍នេះបានឲ្យដឹងថាខ្លួនកំពុងត្រួតពិនិត្យមើលរបាយការណ៍ដែលលោក Pruitt បានជួលផ្ទះពីគ្រួសាររបស់អ្នកបញ្ចុះបញ្ចូលនៅក្នុងរដ្ឋធានី Washington ដែលមានតម្លៃទាបជាងទីផ្សារលោក Pruitt ក៏ស្ថិតនៅក្រោមការត្រួតពិនិត្យជុំវិញការចំណាយលើការធ្វើដំណើរលើកម្រិតនិងបានដំឡើងប្រាក់ខែយ៉ាងច្រើនដល់បុគ្គលិករបស់ EPA ចំនួន2នាក់ផងដែរវោហារសាស្ត្រសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនបានកើនឡើងកាន់តែខ្លាំងកាលពីថ្ងៃសុក្រដោយលោកប្រធានាធិបតី Donald Trump បានគម្រាមយកពន្ធលើទំនិញរបស់ចិនមានតម្លៃ$100,000 លានបន្ថែមទៀតខណៈដែលរដ្ឋាភិបាលក្រុងប៉េកាំងបានប្រមានថាខ្លួននឹងប្រយុទ្ធជាមួយសហរដ្ឋអាមេរិកមិនថាមានការខាត់បងក្នុងកម្រិតណាក៏ដោយកាលពីថ្ងៃប្រហ័សលោក Trump បានស្នើតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកឲ្យពិចារណាបន្ថែមពន្ធបន្ទាប់ពីប្រទេសចិនបានដាក់ចេញនៅមុខទំនិញរបស់សហរដ្ឋអាមេរិករួមទាំងសណ្ដែកសៀងនិងយន្តហោះតូចៗតម្លៃ$50,000 លានដែលត្រូវប្រឈមនឹងការដំឡើងពន្ធ សហរដ្ឋអាមេរិកបានស្នើឲ្យយកពន្ធលើទំនិញរបស់ចិនដែលមានតម្លៃ 50,000,000,000 ទោះបីជាលោកត្រាំបានគម្រាមយកពន្ធនាពេលថ្មីៗនេះយ៉ាងណាក៏ដោយក៏លោកបានស្នើកុំឲ្យសហរដ្ឋអាមេរិកពាក់ព័ន្ធនៅក្នុងជំនួបពាណិជ្ជកម្មជាមួយនឹងប្រទេសនៅក្នុងតំបន់អាស៊ីខាងកើត ក្រុមហ៊ុន Facebook បានបំពេញលើសិទ្ធិឯកជនភាពរបស់អ្នកប្រើប្រាស់របស់ខ្លួនតាមរយៈការប្រើប្រាស់កម្មវិធីចំណាំមុខឬ Facial Recognition នេះបើយោងតាមក្រុមអ្នកប្រើប្រាស់ដែលដឹកនាំដោយមជ្ឈមណ្ឌលព័ត៌មានឯកជនភាពលើប្រព័ន្ធអេឡិចត្រូនិក បណ្ដឹងរបស់ពួកគេដែលបានប្តឹងទៅរដ្ឋាភិបាលសហព័ន្ធគឺផ្ដោតលើការប្រើប្រាស់កម្មវិធីរបស់ក្រុមហ៊ុន Facebook មួយដែលចំណាំមុខមនុស្សតាមរយៈរូបថតដែលបានបញ្ចូលទៅក្នុងទំព័រ Facebook របស់ពួកគេ ពាក្យបណ្ដឹងនេះបានប្តឹងថាក្រុមហ៊ុននេះព្យាយាមធ្វើឲ្យកម្មវិធីចំណាំមុខមនុស្សនេះកាន់តែមានភាពងាយស្រួលប្រើជាងមុនដើម្បីលើកទឹកចិត្តឲ្យគេប្រើប្រាស់កម្មវិធីនេះឲ្យកាន់តែច្រើនឡើងកម្មវិធីសម្គាល់មុខមនុស្សដែលគេមិនចង់បានគ្មានភាពចាំបាត់និងប្រកបដោយគ្រោះថ្នាក់នេះបានធ្វើឲ្យប៉ះពាល់ដល់ឯកជនភាពរបស់អ្នកប្រើប្រាស់ដោយមិនគិតពីការចង់បានរបស់អ្នកប្រើប្រាស់និងផ្ទុយពីច្បាប់នៅតាមរដ្ឋនៅតាមបណ្ដារដ្ឋនិងប្រទេសជាច្រើនទៀតនៅក្នុងពិភពលោកអតីតមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងរបបខ្មែរក្រហមអ្នកស្រីអ៊ុំចែមធ្លាប់ត្រូវបានណែនាំឲ្យចូលសាសនាគ្រីស្ទាន ដប់ឆ្នាំមកហើយប៉ុន្តែអ្នកស្រីបានបដិសេធជាបន្តបន្ទាប់ប៉ុន្តែកាលពីខែមករា អ្នកស្រីបានសម្រេចចិត្តចូលកាន់សាសនាគ្រិស្តដោយមានការជ្រមុជទឹកពីគ្រូគង្វាលអ្នកស្រីបានថ្លែងថាកូនរបស់អ្នកស្រីមានជំងឺហើយទទួលបានការឧបត្ថម្ភព្យាបាលដោយក្រុមអ្នកកាន់សាសនាគ្រិស្តនៅពេលនោះដែលត្រូវបានគេមើលឃើញថាអាចជាការជំរុញមួយដល់អតីតខ្មែរក្រហមផ្សេងទៀតលោកសុននរិន VOA រាយការណ៍ពីស្រុកអន្លង់វែងខេត្តឧត្តរមានជ័យ ដូចតទៅអ្នកស្រីអ៊ឹមចាមជាអតីតកម្មាភិបាលខ្មែរក្រហមម្នាក់ ដែលរងការចោទប្រកាន់ដោយតុលាការខ្មែរក្រហមពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិរួមទាំងការកាប់សម្លាប់រង្គាលនិងការបង្ខំឲ្យធ្វើការជាទាសករកាលពីថ្ងៃទី 22 ខែមករាឆ្នាំ 2018 អ្នកស្រីអ៊ឹមចែមអាយុ 75 ឆ្នាំបានផ្លាស់ប្តូរជំនឿលើព្រះពុទ្ធសាសនាដែលមានតាំងពីកំណើតមកសាសនាគ្រិស្តវិញដោយមានការជ្រមុជទឹក ពីគ្រូគង្វាលនៅឯខេត្តបាត់ដំបងនៅផ្ទះរបស់អ្នកស្រីក្នុងភូមិអូអង្រែឃុំត្រពាំងតាវស្រុកអន្លង់វែងខេត្តឧត្តរមានជ័យអ្នកស្រីអ៊ឹមចែមមានប្រសាសន៍ថាកូនអ្នកស្រីមានអាការៈបញ្ហាខួរក្បាលដែលអ្នកស្រីមានការព្រួយបារម្ភយ៉ាងខ្លាំងក្រោយមានការណែនាំដោយគ្រូគង្វាលលោក Christopher Lapel ដែលជាគ្រូគង្វាលខ្មែរអាមេរិកនៅព្រះវិហារក្នុងក្រុង Los Angeles និងជាស្ថាបនិកនៃព្រះវិហារ Cambodian Christian Church នៅភាគពាយ័ព្យក្នុងប្រទេសកម្ពុជាអ្នកស្រីអ៊ឹមចែមបានទៅខេត្តបាត់ដំបងជិត 10 ថ្ងៃកាលពីខែមករាដើម្បីព្យាបាលកូននៅទីនោះអ្នកស្រីអ៊ឹមចែមត្រូវបានណែនាំសាជាថ្មី អំពីព្រះយេស៊ូវគ្រីស្ទហើយអ្នកស្រីក៏បានជួបមិត្តចាស់របស់អ្នកស្រីក្នុងសម័យខ្មែរក្រហមផងដែរពួកគេបានជជែកគ្នារហូតដល់អ្នកស្រីអ៊ឹមចែមបានសម្រេចចូលកាន់សាសនាគ្រីស្ទពេលនេះក៏ឲ្យយើងនិយាយពីអ្នកមកនេះជាមួយមកនេះជាមួយស្ចេះសួរខ្ញុំណែនាំខ្ញុំថាបាច់ ឃោសនារបៀបឃោសនាដែលខ្ញុំតាមបាច់ឃោសនាខ្ញុំយល់ហើយប៉ុន្តែកលឹះដែលខ្ញុំមិនទាន់ចូលគឺខ្ញុំមិនទាន់ចូលពេលនោះអ្នកស្រីអ៊ឹមចែមបានជួបមិត្តចាស់របស់អ្នកស្រីម្នាក់ឈ្មោះជឿនដែលបានចូលកាន់សាសនាគ្រីស្តផងដែរអ្នកស្រីអ៊ឹមចែមបានបញ្ជាក់ថាជឿនគឺជាអ្នកដែលធ្លាប់នៅជាមួយមេដឹកនាំខ្មែរក្រហមលោកសាឡុតស ហាវពលពតថ្ងៃហ្នឹងបើកុំជឿនមកកុំគាត់ហៅមកជឿនមកជួបកុំអីក៏ខ្ញុំមិនងាយដែរកាលពីដើមឡើយអ្នកស្រីអ៊ឹមចែមមានចំហខ្លាំងមិនចូលកាន់សាសនាគ្រិស្តនោះទេបើទោះអ្នកស្រីធ្លាប់ត្រូវបានណែនាំកាលពីជាង 10 ឆ្នាំមុនក៏ដោយក្រុមគ្រួសាររបស់អ្នកស្រីមួយចំនួនដូចជាកូនចិញ្ចឹមកូនប្រសា និងក្មួយបានសម្រេចចូលកាន់សាសនាគ្រិស្តជាច្រើនឆ្នាំមុនអ្នកស្រីទៅទៀតនៅពេលអ្នកស្រីសម្រេចចូលកាន់សាសនាគ្រិស្តកូនរបស់អ្នកស្រីគឺអ៊ឹមលឿនអាយុ39ឆ្នាំដែលទទួលបានការព្យាបាលនៅខេត្តបាត់ដំបងនិងមានភាពធូរស្រាលជាងមុនក៏បានសម្រេចចិត្តចូលកាន់សាសនាគ្រិស្តផងដែរតែកូនស្រីរបស់អ៊ឹមចែមគឺអ្នកស្រីកាំងរិនអាយុ50ឆ្នាំមិនទាន់សម្រេចចិត្តចូលកាន់សាសនាគ្រិស្តនៅឡើយទេអ្នកស្រីកាំងរិនមានប្រសាសន៍ថាអ្នកស្រីមិនចាប់អារម្មណ៍នោះទេអ្នកស្រីបញ្ជាក់ថាការចូលសាសនាគ្រិស្តរបស់ម្ដាយគឺជាការសម្រេចចិត្តរបស់គាត់ដឹងហ្នឹងបងគាត់យល់គាត់រៀនកពីហ្នឹងចេះជួយគ្នាអញ្ចឹងណាថាខាងយេស៊ូហ្នឹងឮគេថាចូលយេស៊ូអត់ចេះធ្វើបន់ធ្វើអីម៉ែអូស្លាប់អត់ទៅមុនលោកមុនអីដល់ហើយគាត់ឮតែអញ្ចឹងគាត់គេមកហៅចូលណាហ្នឹងគាត់អត់ចូលតែទៅបានទៅរៀនហ្នឹងគាត់យល់ថាមិនមែនអញ្ចឹងមកពីអ្នកអនុវត្តខុសពីកពីចំណាយប្តីរបស់អ្នកស្រីអ៊ឹមចែមក៏មិនទាន់សម្រេចចិត្តចូលកាន់សាសនាគ្រិស្តនៅឡើយទេក្នុងទីធ្លាមុខផ្ទះរបស់អ្នកស្រីនៅក្នុងភូមិអូអង្រែក្នុងស្រុកអន្លង់វែងអ្នកស្រីអ៊ឹមចែមបានអនុញ្ញាតឲ្យសាងសង់ឈើឆ្កាងតំណាងសាសនាគ្រិស្តធំមួយនៅខាងមុខផ្ទះមិនតែប៉ុណ្ណោះអ្នកស្រីបានប្រែក្លាយរោងម៉ាស៊ីនកិនស្រូវនៅក្នុងបរិវេណផ្ទះធ្វើជាកន្លែងអធិដ្ឋានដល់ព្រះរៀងរាល់ថ្ងៃអាទិត្យដែលនឹងអនុញ្ញាតឲ្យអតីតខ្មែរក្រហមផ្សេងទៀតអាចថ្វាយបង្គំព្រះផងដែរការចូលកាន់សាសនាគ្រិស្តរបស់អ្នកស្រីអ៊ឹមចែមដែលធ្លាប់ជាថ្នាក់ដឹកនាំឃុំម្នាក់ក៏ត្រូវបានមើលឃើញថាជាការជំរុញមួយសម្រាប់អតីតខ្មែរក្រហមផ្សេងទៀតលោកវ៉ាអាយុ30ឆ្នាំកូនប្រសាររបស់អ្នកស្រីអ៊ឹមចែមដែលបានចូលកាន់សាសនាគ្រិស្តប្រហែលជា4ឆ្នាំមកហើយមានប្រសាសន៍ថាលោកធ្លាប់ហៅអ្នកស្រីអ៊ឹមចែមឲ្យចូលកាន់សាសនាគ្រិស្តដែរប៉ុន្តែមិនបានសម្រេចនោះទេដោយសារអ្នកស្រីខ្លាចចាញ់បោកគេលោកយល់ថាការចូលសាសនាគ្រិស្តនេះនឹងជួយជំរុញឲ្យអតីតខ្មែរក្រហមផ្សេងទៀតដែលរស់នៅក្នុងឃុំត្រពាំងតាវចូលកាន់សាសនាមួយនេះដែរខ្ញុំសង្ឃឹមថាផ្សេងទៀតនឹងអាចចូលតាមគាត់មូលហេតុមកពីគាត់ជាអ្នកដឹកនាំមិនមកវិញអតីតខ្មែរក្រហមដែលរស់នៅខាងមុខផ្ទះអ្នកស្រីអ៊ឹមចែមគឺអ្នកស្រីម៉ៅឡាន់អាយុ64ឆ្នាំមានប្រសាសន៍ថាអ្នកស្រីជាអ្នកធ្វើម្ហូបសម្រាប់ភ្ញៀវរបស់ក្រសួងការបរទេសដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកអៀងសារីជាអតីតមេដឹកនាំខ្មែរក្រហមដែលបានទទួលមរណភាពកាលពីឆ្នាំ2013ម្ដងម្កាលអ្នកស្រីម៉ៅឡាន់ក៏បានចូលរួមអធិដ្ឋានដល់ព្រះនៅផ្ទះរបស់អ្នកស្រីអ៊ឹមចែមផងដែរអ្នកស្រីកំពុងពិចារណាចូលកាន់សាសនាគ្រិស្តគង់តែថ្ងៃណាឡើងចូលដែរខ្ញុំមិនរើសអើងថាសាសនាអីទេលោកគ្រូខ្ញុំដូចកើយកកន្លងមកអីដូចចឹងគេឲ្យទៅធ្វើអីទៅចាស់តែខ្ញុំចូលតែខ្ញុំចង់យល់ដែរខ្ញុំគេមកនេះថ្ងៃខ្ញុំចូលរៀនគេដែរការចូលកាន់សាសនាគ្រិស្តរបស់អ្នកស្រីអ៊ឹមចែមក៏បានចោទជាសំណួរទៅលើការកាន់ព្រះពុទ្ធសាសនាតាំងពីដើមកំណើតនិងស្នាដៃរបស់អ្នកស្រីក្នុងការកសាងវត្តអារាមនៅក្នុងភូមិនៅពេលអ្នកស្រីធ្វើជាមេឃុំត្រពាំងតាវកូនស្រីរបស់អ្នកស្រីគឺអ្នកស្រីកាំងរិនបានថ្លែងថាអ្នកស្រីអ៊ឹមចែមនៅតែទៅវត្តអារាមនិងធ្វើបុណ្យទានផ្សេងបើទោះជាអ្នកស្រីចូលសាសនាគ្រិស្តក៏ដោយលោកលីសុខៀងជានាយកមជ្ឈមណ្ឌលសន្តិភាពអន្លង់វែងដែលជាគម្រោងមួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជា DC Camp បានថ្លែងប្រាប់ VOA ថាការចូលកាន់សាសនារបស់អ្នកស្រីអ៊ឹមចែមមើលទៅមិនពេញលេញនោះទេគឺអ្នកស្រីចង់បានតែការព្យាបាលកូនប្រុសតែប៉ុណ្ណោះប៉ុន្តែខ្ញុំនៅតែមិនគិតថាអានឹងវាជាជំនឿមួយដែលគាត់ជឿពេញដេញទេពីព្រោះគាត់និយាយថាគាត់ទៅវត្តក៏ទៅហើយយេស៊ូវគ្រីស្ទក៏គាត់ជឿដែរអញ្ចឹងវាមានន័យថាជឿទាំងពីរលោកបន្តថាខ្មែរក្រហមបានហាមឃាត់មិនឲ្យប្រតិបត្តិព្រះពុទ្ធសាសនាដូច្នេះពួកគេយល់ថាការយកខ្លួនមកភ្ជាប់នឹងព្រះពុទ្ធសាសនាវិញគឺជារឿងខ្មាស់អៀនមួយ Các bị thay tìm và phải bị khai công phép cho năm muốn. Tức là ca khmai cờ hòm đài con trò đòi ông ca xã hội chia chiết. Ban xâm rách tầm lẹ ca chọt bật cán lơ nẹ sấy âm chìm. Ca chọt bật cán tờ lơ nẹ sấy âm chìm. Cứ đòi xa bẹ bọn lơ một đồng này là bọn nẹ sấy. Ca bị ở tây tạ cá khăn ông xa máy khmai cờ hòm. Khăn ông liêm chia cân nạ sọc có hẳn đài nơi khăn ông khát tạ cáo. Đã chia sọc cầm nào là bọn nẹ sấy. Nâng tuôn nị ti là bọn nẹ sấy niêm chia cho vai sọc planet preh. Nơi khăn ông khát bắt đồng bóng ca bị xa máy khmai cờ hòm. Nét sợi ban tràn trào cả chọt bạc cán tiền đủ. Cứu công viên mình nè cứ lột vốn bồn lím. Ai dục sam sắp làm bảy năm. Đại ban châu Sasana cứ chập tăng pi năm một pom làm bồn rồi cao sắp làm pí miền bắc sa thá. Lột ban mặc lê nét sợi âm trai nơi tê hạt bò nét sợi giang tích độc đón. Hai ban nai nom mì kia pre đo nét sợi. Phần tai nét sợi sầm rách mình toàn châu Sasana cứ nụ tê. Muốn từ bốn con hạt được chập vào ròng phần tai hai chỉ con mình cà phê khai chúng đây chấm nứa mình cà được tha có tục chơi được tha những khai đâu đi Sasana chẳng có nè miền Sasana bò được tê lụm bát Sasana được bột ấy trao như thế con mình cà phê vào ròng. Lúc bên to thả, Pre Jesus cứ ai chui liên ông pơ ba rồi bò nét sợi chai bàn. Bà đu pre xâm giá than rồi về đại manu mình nè prai chết rong ấp tổ ba bao kì than đại manu ba tôi ba sủng rong ấp tổ tôi bay ba ba tây ca ba anh cô ca ba ba chục bàn rồi chẳng nè con tay con mình to thì tôi chia giang ná nét sợi chai bàn thay thả nét sợi mình đào sập sai Sasana cứ nơi tam tia rồi bao anh tây tạ khmai cờ hòm nụt tế đôi xa khai miền ca chọt bạc can thả nét sợi bạch hàng nâng bạch bút Sasana Rika Pisrok and Long Vang, Cat or Domin Jay, Knyom Sunaren, VOA. Australia đã chọn miền ở Tây Pol can tại Khlang Lang nước Nam Bon Azi, ban cho hạt lệ khá từ lều phim chế đại cứu Yuta sát chìm mùi Prote Việt Nam, đại rốt miền tiếng ca chui ở bờ thóng khang ca pi Prote Phong Đài. Lục Ra Jennings này VOA, Rika rừng ní pi tì krong tai pẹ, hai lục chân po chín, chốn xịt đây prai sầm rúa đốt to từ. Việt Nam cầm pong khát châu can tại chiết lang từ nâng bờ Australia, nơi bề để khluôn xóa xoay rô cá chui pi sầm nã an tra chiết can tại Khlang Lang, đầm bay túc nâng cá pong ri tắc đây là bọt chân khăn sầm bọt chân khang tháp bông đại cầm pong miền chân lúa nô. Bờ tây tăng pi ban châu hạt lệ kha cá bị thay đi đập pram khai mina, lửa phep chiết đại cứu yết sa đầm bay bằng can cá san tân nia cầm rớt cua đại cầm pong cắt sòng con nơi cá phơi ai pasa lang đòi perset phep nơi phep chiết đại cứu sen tiết. រួមមានការសន្យាឆ្លើយតបដល់ការគម្រាមកំហែងខាងសន្តិសុខហើយនឹងធ្វើការជាមួយគ្នាលើគោលនយោបាយផ្លូវនយោបាយ ដែលនៅទីនោះខ្លួនមានផលប្រយោជន៍ខាងសន្តិសុខនិងពាណិជ្ជកម្មលោក Frederick Berg ធ្វើការនៅក្រុមហ៊ុនច្បាប់ Baker McKenzie ក្នុងទីក្រុងហូជីមិញបាននិយាយថា To the extent that they're both concerned about, especially things like freedom of navigation in the East Sea, they have a shared. ពួកគេមានការព្រួយកង្វល់អំពីបញ្ហាពិសេសពិសេសដូចជាសេរីភាពនៃការធ្វើនាវាចរនិងសមុទ្រចិនខាងកើតពួកគេមានផលប្រយោជន៍រួមជាមួយវៀតណាមក្នុងការរក្សាផ្លូវនាវាចរនោះ ចំនួនបូរណភាពទឹកដីរវាងចិននិងវៀតណាមលើផ្នែកនានានៃសមុទ្រដែលសម្បូរទៅដោយធនធានដែលមានចម្ងាយ 3,500,000 គីឡូម៉ែត្រការ៉េ ចាប់ តាំង ពី ទី ក្រុង ហុង កុង ដល់ ទី ក្រុង បូនេអូ កោះ តៃវ៉ាន់ និង ប្រទេស 3 ផ្សេង ទៀត នៅ តំបន់ អាស៊ី អាគ្នេយ៍ ក៏ បាន ទាម ទារ សមុទ្រ នោះ ផង ដែរ ពួក អ្នក វិភាគ និយាយ ថា វៀតណាម កំពុង ស្វែង រក មិត្តភាព ជាមួយ ប្រទេស ជា ច្រើន ដើម្បី ការពារ ទូក នេសាទ ការ រករក ធម្មពល នៅ ក្នុង សមុទ្រ ហើយនឹងការទាមទារអធិបតេយ្យភាពរបស់ខ្លួនលោកថឹមសាក់ឆាឡឹមប៉ាឡានុប៉ាប់ជាអ្នកស្រាវជ្រាវនៅវិទ្យាស្ថាន ICUSU ISA ក្នុងប្រទេសសិង្ហបុរីបានថ្លែងថា Vietnam has been looking for friends and support everywhere. It has been វៀតណាម កំពុងស្វែងរកមិត្តភ័ក្តិហើយនឹងការគាំទ្រគ្រប់ទីកន្លែង វៀតណាមស្វែងរកមិត្តភ័ក្តិនិងការគាំទ្រផ្សេងៗប្រទេសអូស្ត្រាលីដែលជាសម្ព័ន្ធមិត្តដ៏យូររបស់សហរដ្ឋអាមេរិក ដែលកំពុងប្រឈមបញ្ហាផ្ទាល់ជាមួយចិនបានឋិតនៅក្នុងសម្ព័ន្ធភាពចាក់តុកភាគីរួមមានប្រទេសឥណ្ឌាជប៉ុននិងសហរដ្ឋអាមេរិកប្រមុខរដ្ឋមកពីក្រុមនោះបានជួបគ្នានៅក្នុងទីក្រុងម៉ានិលកាលពីខែវិច្ឆិកាដើម្បីពិភាក្សាថាតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យសមុទ្រនោះនៅបើកចំហសម្រាប់ផ្លូវនាវាចរ ประเทศออสเตรเลียនិងជប៉ុនបានអំពាវនាវឲ្យមានសន្តិភាពដែលផ្អែកលើច្បាប់ហើយនឹងការគោរពច្បាប់អន្តរជាតិវៀតណាមនិងឥណ្ឌាបានធ្វើឲ្យប្រសើរឡើងនូវភាពជាដៃគូខាងយុទ្ធសាស្ត្ររបស់ខ្លួនកាលពីឆ្នាំទៅហើយនៅឆ្នាំ2014ប្រទេសជប៉ុនបានយល់ព្រមលក់នាវាស៊ើបការសម្ងាត់ចំនួន6គ្រឿងទៅឲ្យវៀតណាមនៅខែនេះសហរដ្ឋអាមេរិកបានបញ្ជូនក្រុមនាវាផ្ទុកយន្តហោះទៅកាន់ប្រទេសវៀតណាមដែលជាដំណើរទស្សនកិច្ចបែបនេះលើកទី1នាវិកបានស្លាប់នៅក្នុងការប៉ះទង្គិចរវាងចិននិងវៀតណាមនៅឯសមុទ្រនៅឆ្នាំ1974និង1988នាវាមកពីប្រទេសចិននិងវៀតណាមបានបើកបុកគ្នាបន្ទាប់ពីចិនបានអនុញ្ញាតឲ្យដំឡើងកន្លែងបូមប្រេងរបស់ខ្លួននៅក្នុងសមុទ្ររដ្ឋាភិបាលក្រុងប៉េកាំងបានធ្វើឲ្យរកម្មចិត្តដល់គូប្រកួតប្រជែងទាមទារសមុទ្រចិនខាងត្បូងរបស់ខ្លួនជាងមួយទសវត្សរ៍នេះដោយការស្ថាបនាប្រជុំកោះតូចៗសម្រាប់ការប្រើប្រាស់ខាងយោធានិងនាវាការពារដែនសមុទ្រឆ្លងកាត់ផ្ទៃទឹកជិតប្រទេសនានាប្រទេសអូស្ត្រាលីមិនបានទាមទារដែនទឹកនោះទេលោក Stuart O ជាសាស្ត្រាចារ្យនៃការចាត់ចែងខាងយុទ្ធសាស្ត្រនៅសាកលវិទ្យាល័យ Deakin ក្នុងប្រទេសអូស្ត្រាលីបាននិយាយថាអូស្ត្រាលីប្រហែលជួយសម្ព័ន្ធភាពចតុភាគីដើម្បីឃ្លាំមើលសមុទ្រចិនខាងត្បូងភាពជាដៃគូជាមួយវៀតណាមផ្ដល់ឲ្យអូស្ត្រាលីនៅវត្តមានកាន់តែជិតស្និទ្ធឡើងហើយនឹងប្រភពព័ត៌មានផ្សេងទៀតអំពីតំបន់នោះក៏ប៉ុន្តែទាំងអូស្ត្រាលីនិងវៀតណាមចាត់ទុកចិនជាដៃគូពាណិជ្ជកម្មកំពូលរបស់ខ្លួនដែលមានន័យថាពួកគេនឹងទំនងបញ្ជាការប្រជុំមុខជាមួយចិននៅឯសមុទ្រលោក Berg បាននិយាយទៀតថាខ្ញុំគិតថាពួកគេនឹងមិនប្រើនាវាដឹកយន្តហោះចម្បាំងដូចជាសហរដ្ឋអាមេរិកកាលពីសប្តាហ៍មុនទេលោកទ្រង់ងៀងព្រឹទ្ធបរិះនៃទំនាក់ទំនងអន្តរជាតិនៅឯសាកលវិទ្យាល័យវិទ្យាសាស្ត្រសង្គមនិងមនុស្សជាតិក្នុងទីក្រុងហូជីមិញបាននិយាយថាវៀតណាមប្រហែលយកចិត្តទុកដាក់លើប្រទេសអូស្ត្រាលីពីព្រោះតែខ្លួនមិនអាចដឹងពីអ្វីដែលសហរដ្ឋអាមេរិកនឹងធ្វើនៅក្នុងជន្លោះសមុទ្រចិនខាងត្បូងពួកអ្នកស្រាវជ្រាវជាន់ខ្ពស់ក្នុងតំបន់និយាយថាប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump មិនបានបញ្ជាក់ឲ្យច្បាស់ពីគោលនយោបាយខាងនយោបាយនិងសេដ្ឋកិច្ចសម្រាប់ទ្វីបអាស៊ីនោះទេលោកងៀងបាននិយាយថា With the policy Vietnam can develop some kind of counterbalance against China in the case of the absence of American ដោយមានគោលនយោបាយការបរទេសជាច្រើនវៀតណាមអាចធ្វើឲ្យមានតុល្យភាពដើម្បីទប់ទល់នឹងចិនក្នុងករណីអវត្តមានសហរដ្ឋអាមេរិកនៅក្នុងតំបន់ទោះជាអូស្ត្រាលីមានអំណាចកម្រិតទី2ក្នុងករណីខ្លះពួកគេអាចជំនួសឲ្យសហរដ្ឋអាមេរិកបានដែរបើសិនជាសហរដ្ឋអាមេរិកត្រឡប់ទៅកាន់គោលនយោបាយគិតពីប្រទេសអាមេរិកមុននោះពួកអ្នកវិភាគនិយាយថាអូស្ត្រាលីបានចុះហត្ថលេខាលើភាពជាដៃគូជាមួយវៀតណាមដើម្បីព្យាយាមរឹតបន្តឹងចំណងទាក់ទងជាមួយសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលមានប្រទេស10ជាសមាជិកអូស្ត្រាលីមើលឃើញក្រុមប្រទេសទាំងនេះរួមទាំងវៀតណាមជាគន្លឹះដ៏សំខាន់ដល់សន្តិភាពតំបន់អាស៊ីនិងទីផ្សារសម្រាប់ក្រុមហ៊ុនអូស្ត្រាលីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍មានប្រជាពលរដ្ឋប្រហែល630លាននាក់រួមមានទីផ្សារប្រើប្រាស់ទំនិញកំពុងរីកចម្រើនបំផុតដូចជាប្រទេសឥណ្ឌូនេស៊ីហ្វីលីពីននិងវៀតណាមលោកងៀងនិយាយទៀតថាវៀតណាមអាចសម្របសម្រួលចំណងទាក់ទងរបស់អូស្ត្រាលីក្នុងតំបន់កាន់តែធំឡើងលោក Berg និយាយថាក្រុមហ៊ុនអូស្ត្រាលីជួនកាលដេញថ្លៃគម្រោងរៀបចំចាត់ចែងទឹកក្នុងប្រទេសវៀតណាមនៅខែនេះក្រុមហ៊ុនអាកាសចរវៀតជេតបានប្រាប់ឲ្យដឹងថាខ្លួននឹងចាប់ផ្ដើមជើងហោះហើររវាងទីក្រុងហូជីមិញនិងទីក្រុង Brisbane នៃប្រទេសអូស្ត្រាលីដើម្បីជួយការផ្លាស់ប្តូរសមាហរណកម្មក្នុងតំបន់និងពាណិជ្ជកម្មរវាងអូស្ត្រាលីនិងវៀតណាមនៅឆ្នាំ2016និង17បានឡើងដល់$9,000 លានដែលធ្វើឲ្យវៀតណាមក្លាយជាដៃគូពាណិជ្ជកម្មធំទី15របស់ប្រទេសអូស្ត្រាលីរដ្ឋាភិបាលបានប្រាប់ឲ្យដឹងនៅក្នុងប្រព័ន្ធ website របស់ខ្លួនថាកាលពីថ្ងៃទី17និង18មីនានេះអូស្ត្រាលីបានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទកម្ពុជាពិសេសលើកទី1របស់ខ្លួនជាមួយសមាគមអាស៊ានដែលផ្ដោតលើបញ្ហាសន្តិសុខរួមនិងការពីឱកាសកាន់តែច្រើនឡើងសម្រាប់ពាណិជ្ជកម្មយើងពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOAអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីសុបិចិន្តាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកស្រីបិចិន្តាអរគុណលក្ខណា Yang hanya mian polarat Palestine mania terban semlap dengan saya sebab sentiat ban rong rubuh. Naknong harga pas tengkik netam perumdan Israel jemui neng daban Gaza Strip kalpi tengah esok mui sapada mentopi mian ka semlap jun Palestine jet dap perempuan nia. Dal kemlang Israel neng amlong pe patekam hangsa. Putihit ban ban Usman bengho terpenek krop pleng. គ្របកំភ្លើងជ័រនិងគ្របកំភ្លើងពិតទៅលើវងបាតកោពួកបាតកោបានដុតកង់ឡាននៅចិត្តរបងព្រំដែនដែលបង្កឲ្យមានផ្សែងខ្មួខ្មៅហោះឡើងពួកបាតកោបានប្រាប់ VOA ថាពួកគេបានដុតកង់ឡានដើម្បីរារាំងពួកទាហានលោកបាញ់របស់អ៊ីស្រាអែលដែលបានដាក់ពង្រាយនៅក្នុងតំបន់នោះពួកមន្ត្រីអង្គការសហប្រជាជាតិសហភាពអឺរ៉ុបនិងក្រុមឃ្លាំមើលសិទ្ធិមនុស្សបាននិយាយថាការបាញ់ទៅលើពួកបាតកោដែលគ្មានអាវុធ គឺជាការប្រើកម្លាំងហួសហេតុប៉ុន្តែអ៊ីស្រាអែលបានបដិសេធការទាមទារឲ្យបំភ្លឺពាក់ព័ន្ធនឹងករណីនេះ ប្រធានាធិបតីសហរដ្ឋអាមេរិកលោក លោកត្រាំបានរិះគន់ក្រុមហ៊ុន Amazon ថាមិនបានធ្វើការប្រកួតប្រជែងស្មើភាពគ្នានិងមិនបានបង់ពន្ធត្រឹមត្រូវពីការលក់របស់ខ្លួនសំណួរសួរថាតើលោកចង់ផ្លាស់ប្ដូរគោលនយោបាយពាក់ព័ន្ធនឹងការធ្វើអាជីវកម្មតាមប្រព័ន្ធអ៊ីនធឺណេតឬយ៉ាងណានោះលោកត្រាំបានថ្លែងថាលោកនឹងពិនិត្យមើលករណីនេះយ៉ាងម៉ត់ចត់បំផុត ជោគវាសនានៃកិច្ចចរចាសេដ្ឋកិច្ចថ្នាក់រដ្ឋមន្ត្រីរវាងសហរដ្ឋអាមេរិកនិងចិនគឺនៅមានភាពស្រពេចស្រពិលនៅស្របពេលមានការកើនឡើងចំនួនពាណិជ្ជកម្មនិងការប្រកាសសងសឹកពន្ធកុយរវាងប្រទេសទាំងពីរ មន្ត្រីសហរដ្ឋអាមេរិកដែលសុំមិនបញ្ចេញអត្តសញ្ញាណបានប្រាប់ VOA កាលពីថ្ងៃសុក្រថាមិនទាន់មានសញ្ញាជាក់លាក់ណាមួយដែលបង្ហាញពីការបន្តកិច្ចសន្ទនាសេដ្ឋកិច្ចទូលំទូលាយឬ CED រវាងសហរដ្ឋអាមេរិកនិងប្រទេសចិននៅឡើយទេដែលកិច្ចសន្ទនានេះបានបង្កើតឡើងបន្ទាប់ពីបានបញ្ចប់ពិធីសម្ពោធកាលពីខែកក្កដាដោយគ្មានសញ្ញាវិវត្តនៃដំណើរការនោះ កិច្ចសន្ទនា CED គឺជាកិច្ចពិភាក្សាមួយក្នុងចំណោមកិច្ចពិភាក្សាកម្រិតខ្ពស់ចំនួន 4 ដែលមានបំណងបង្កើនចំណងទាក់ទងទ្វេភាគីដែលរដ្ឋាភិបាលក្រុង Washington បានប្រកាសបន្ទាប់ពីលោកប្រធានាធិបតី Donald Trump បានជួបជាមួយនឹងប្រធានាធិបតីចិនលោក Xi Jinping នៅរមណីយដ្ឋាន Mar-a-Lago របស់លោក Trump នៅក្នុងរដ្ឋ Florida កាលពីឆ្នាំមុន ផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទី ដល់ ម៉ោង 9:30 នាទី តាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695